ស្រីត្រីដាណាប្រកាសជ្រើសរើសបុគ្គលិកប្រាក់ខែចាប់ពី300ដល់500ដុល្លាររហូតមកទល់នឹងពេលនេះមានអ្នកចូលច្រើនណាស់បងប្អូនជាទីគោរពរាប់អានសម្រាប់បងប្អូនដែលត្រូវការការងាររឺមួយចង់ធ្វើការងារជាមួយនឹងលោកស្រីត្រីដាណាបងប្អូនអាចទំនាក់ទំនងជាមួយនឹងលោកស្រីត្រីដាណាផ្ទាល់មិនមែនខ្ញុំបាទទេគឺเพจរបស់បាទដាណាត្រីនិងត្រីដាណា ដែលបងប្អូនចូលទៅកាន់គណៈនៃ Facebook របស់គាត់ផ្ទាល់ឬមួយក៏ដាក់ពាក្យនៅទីតាំងដែលនៅជិតលោកអ្នកបំផុតហើយនៅក្នុងនេះផងដែរបងប្អូនគឺត្រូវតែទំនាក់ទំនងជាមួយនឹងគាត់ផ្ទាល់មិនមែនទម្លាក់លេខជាមួយនឹងខ្ញុំបាទទេខ្ញុំបាទគ្រាន់តែជាអ្នកផ្ដល់ដំណឹងបើជូនបងប្អូនប្រិយមិត្តតែប៉ុណ្ណោះហើយដំណឹងនេះគឺលោកស្រីត្រីដាណាបានប្រកាសនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់គាត់ផ្ទាល់នៅពេលថ្មីថ្មីនេះនៅមុននេះបន្តិចនៅក្នុងថ្ងៃទី15ខែឧសភាឆ្នាំ2021លោកស្រីត្រីដាណាបានប្រកាសជ្រើសរើសបុគ្គលិកដល់ទទួលបានប្រាក់ខែចាប់ពី300ដុល្លារហូតទៅដល់1000ដុល្លារឯណោះចែកដាណាបានបញ្ជាក់ច្បាស់ច្បាស់ថានៅក្នុងឱកាសការងារសម្រាប់បងប្អូនអ្នកដែលគាត់មានសមត្ថភាពផ្នែកលក់អនឡាញនឹងឆ្លើយតបតាមរយៈเพจបានមកដល់ហើយ នឹងខ្ញុំជ្រើសរើសយកតែអ្នកដែលគាត់មានសមត្ថភាពនឹងធ្លាប់មានបទពិសោធន៍ស្រាប់ប្រាក់ខែចាប់ពី300ដល់500ដុល្លាររហូតទៅដល់1000ដុល្លារសម្រាប់អ្នកដែលពូកែលក់បើសិនជាអ្នកដែលបើគាត់មានសមត្ថភាពផ្នែកលក់ពិតប្រាកដយើងខ្ញុំជ្រើសរើសយកអ្នកដែលធ្លាប់បើមានបទពិសោធន៍ស្រាប់តែប៉ុណ្ណោះបើមានចំណាប់អារម្មណ៍សូមដាក់ CV បងមកកាន់ហាងមានពេជ្រត្រីដាណានឹងទទួលពាក្យចាប់ពីត្រឹមតែពីថ្ងៃតែប៉ុណ្ណោះគឺចាប់ពីថ្ងៃបាននេះរហូតដល់ថ្ងៃទី20គឺចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20សូមបញ្ជាក់គាត់ជ្រើសរើសតែអ្នកមានសមត្ថភាពផ្នែកលក់បើក៏ដូចជាគ្រប់គ្រងអនឡាញដែលបងប្អូនមានសមត្ថភាពគឺបងប្អូនអាចទៅដាក់ CV បន្តែបើសិនជាបងប្អូនអត់សមត្ថភាពគឺបងប្អូនមិនចាំបាច់ដាក់ទេពីព្រោះថាលោកស្រីត្រីដាណាបានបញ្ជាក់ហើយបើឲ្យប្រាក់ខែថ្លៃនេះគឺមិនមែនយកអ្នកលុំលុំទេគឺយកអ្នកចេះនៅក្នុងសកម្មភាពមួយនេះដូចនេះបងប្អូនប្រជាប្រិយមិត្តទាំងអស់ក៏ដូចជាបងប្អូនផ្នែកលក់ដែលពូកែលក់នឹងមិនទាន់មានការងារធ្វើនឹងចង់ធ្វើការងារជាមួយនឹងលោកស្រីត្រីដាណាដែលជាតកែចិត្តធន់នោះ បងប្អូនអាចដាក់ CV បាននៅទីតាំងរបស់គាត់គឺទទួលពាក្យតែ២ថ្ងៃទៅទៀតបើអត់មានទទួលច្រើនថ្ងៃទេគឺទទួលតែ២ថ្ងៃនៅក្នុងសកម្មភាពមួយនេះសង្ឃឹមថាបងប្អូននឹងទទួលបានការងារល្អៗទាំងអស់គ្នាផងដែរបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like